បាទអស្ចារ្យមែនទែនសម្រាប់ប្រជាកសិករយើងមានតែធុងនេះមួយបាទពុកម៉ែបងប្អូនអាចបាទដោះស្រាយបញ្ហានៅពពួកបាទសារធាតុពុលបាទដ៏អស្ចារ្យសម្រាប់ខាងផលិតបាទនៅដំណាំដែលឈើហូបផ្លែបាទគ្មានសារធាតុគីមីបាទធុងនេះគឺជាធុងមួយដែលពុកម៉ែបងប្អូនអាចយកមកដាក់តាមចំការរបស់ពុកម៉ែបងប្អូនវាជួយផលិត នៅសារធាតុមួយដ៏អស្ចារ្យដែលពុកម៉ែបងប្អូនតែងតែឃើញខ្ញុំផ្សាយបាទគឺ vinegar បាទ vinegar គឺយើងផ្សំឡើងពីសារធាតុដែលយើងដុតអំពីគេហៅថាអង្កាមបាទគឺជាពពួកផ្សែងរាវបាទនេះអស្ចារ្យមែនតើអញ្ចឹងមិនមែនត្រឹមតែគ្រាន់តែយកទៅដើម្បីបាទបាញ់សម្រាប់តែការពារសត្វល្អិតបណ្ដេញសត្វល្អិតនោះទេ បាទវាជាសារធាតុមួយដ៏ពិសេស ដែលជួយដែលអាចពុកម៉ែបងប្អូនយកទៅស្រោចគល់ដំណាំ វាបង្កើតពពួកអតិសកុមប្រាណនៅក្នុងដីកំចាត់ពពួកបាក់តេរីចង្រៃនៅក្នុងដីយកធម្មជាតិទៅកំចាត់ធម្មជាតិដោយខ្លួនឯងសម្រាប់ការបាញ់ខាងលើមិនត្រឹមតែទប់ស្កាត់នៅពពួកសារធាតុបាទកំចាត់សត្វល្អិតទេ តែវាក៏ជួយផ្នែកមួយនៃការកំចាត់ផ្សិតនិងទប់ពពួកកតាចង្រៃផ្សេងផ្សេងៗមកតាមរយៈបរិយាកាសផងដែរអញ្ចឹងមានធុងនេះមួយ ពុកម៉ែបងប្អូនពិតជាចំណេញមែនទែនហ៊ុយយុនបាទមានធុងនេះហើយនឹងជួយបង្ហាត់បង្រៀនในការដុតបាទនឹងការប្រើឲ្យទៅតាមលក្ខណៈស្តង់ដារបច្ចេកទេសឲ្យត្រឹមត្រូវអញ្ចឹងយើងបានទាំងថ្នាំដែលមានប្រសិទ្ធភាពខ្ពស់ជាអូកានិកប្រើទៅលើ farm ឬក៏ចំការពុកម៉ែបងប្អូនយ៉ាងមានប្រសិទ្ធភាពហើយបានជីមួយដ៏សំខាន់នេះគេហៅថា biochar បាទពុកម៉ែបងប្អូនបាទនេះអង្កាមដែល ដុតដែលវាអត់តន់សុសបាទដែលជាអង្កាមដែលមានប្រសិទ្ធភាព ជាជីមួយដែលជួយទៅដល់ពុកម៉ែបងប្អូនដាក់នៅតាមបាទគល់ដំណាំរបស់ពុកម៉ែបងប្អូនឬក៏ថ្នាដំណាំពុកម៉ែបងប្អូនវាជួយសំណើមវាជួយបង្កើតអតិសកុមប្រាណល្អនៅក្នុងដី វាជួយកម្ចាត់មេរោគចង្រៃពិសេសគឺបាក់តេរីដែលបង្កទៅឲ្យប្រព័ន្ធឫសដំណាំពុកម៉ែបងប្អូនបាទមានការខូចខាតអញ្ចឹងបានទាំងថ្នាំដែលមានប្រសិទ្ធភាព បានទាំងជីយកទៅប្រើប្រាស់ជាកំប៉ុស្មួយដែលអស្ចារ្យដែលពុកម៉ែបងប្អូននឹកស្មានមិនដល់ដែលខែប្រាំងទឹកដីនៃប្រទេសខ្មែរយើងជួបការរាំងស្ងួតហួតហែងបាទដីបាត់បង់សំណើមអញ្ចឹងបាយអូឆាអាចជួយពុកម៉ែបងប្អូនបាន ជួយទប់សំណើមរក្សាសំណើមនិងជួយរក្សាគេហៅថាជាតិទឹកនៅក្នុងដីបានល្អប្រសើរអញ្ចឹងក្រៅពីបាយអូឆាយើងមានជីធម្មជាតិជីកប៉ុសដែលអាចដាក់ទៅជួយឲ្យដីបង្កើតអតិសកម្ម5ដីតែទោះជាយ៉ាងណាបងប្អូនបាទមានធុងនេះមួយផលិតបានថ្នាំដែលមានគុណភាពបាញ់ទៅលើការគ្រប់គ្រងផ្នែកលើនៃដំណាំសត្វល្អិតជំងឺនិងចាក់ចូលដីកម្ចាត់ពពួកបាក់តេរីចង្រៃនៅក្នុងដីបាទនេម៉ាតូតហើយមានបាយអូឆាដែលពុកម៉ែបងប្អូនយកទៅប្រើដើម្បីជួយសំណើមនៅក្នុងដីបង្កើតជីនៅក្នុងដីនិងកែលម្អដីផងដែរលើសពីនេះទៅទៀតបាទវិធីប្រើដែលមានប្រសិទ្ធភាពបាទអញ្ចឹងបាយអូឆានេះពុកម៉ែបងប្អូនតំណាំតូចបាទហើយតំណាំដែលមានប្រព័ន្ធឬជាប្រព័ន្ធឬស្បៃយើងដាក់ត្រឹមតែបាទ2គីឡូក្នុងដី1ម៉ែត្រការ៉េបាទឬក៏ដី2ម៉ែត្រការ៉េត្រឹមតែ4គីឡូប៉ុណ្ណោះឯងបាទឬក៏តំណាំដែលមានឫសរឹងមាំដូចជាពពួកស្វាយពពួកតវែកពពួកអីគឺយើងអាចដាក់វាយ៉ាងច្រើនបំផុតក្នុងមួយគល់ត្រឹមតែ5គីឡូប៉ុណ្ណោះឯងអញ្ចឹងអានេះគឺការប្រើបាយអូឆាសម្រាប់ទឹកខ្មេះអង្កាមនេះគឺយើងអាចលាយ100លីត្រសម្រាប់ស្រោចគល់ឬក៏បាញ់កម្ចាត់ពពួកបាក់តេរីចង្រៃនៅក្នុងដីលាយ500លីត្រសម្រាប់បាញ់គ្រប់គ្រងសត្វល្អិតផ្នែកខាងលើនិងពេលដែលមានសត្វល្អិតបាទគេហៅថាសត្វល្អិតបង្កខ្លាំងយើងអាចរយៈពេល5ថ្ងៃឬក៏មួយសប្តាហ៍បាញ់ម្ដងតែយើងលាយវាត្រឹមតែ1លីត្រ vinegar ជាមួយនឹងទឹក300លីត្រអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់ដែលពុកម៉ែបងប្អូនអាចយកទៅប្រើប្រាស់ពិសេសជាងនេះទៅទៀតពុកម៉ែបងប្អូនបាទបាញ់ភ្លាមអាចបរិភោគបានភ្លាមបាទអត់ប៉ះពាល់សុខភាពទេអញ្ចឹងឃ្លីបមួយនេះខ្ញុំចង់ចែករំលែកដល់ពុកម៉ែបងប្អូនសម្រាប់ធុងដែលពុកម៉ែបងប្អូនអាចយកមកដាក់នៅក្នុងចំការពុកម៉ែបងប្អូនហើយចំណេញទៅដល់ថវិកាក្នុងការប្រើប្រាស់ជីថ្នាំខាងក្រៅបានយ៉ាងមានប្រសិទ្ធភាពបាទសូមអរគុណ។